តែកំពុងតែទស្សនាតាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដើម្បីចែកអំពីទៅកាន់អ្នកទាំងអស់គ្នាដែលយើងនឹងរៀនអំពីសំណង់បយោគឬក៏ពាក្យកសែតដែលជាពាក្យឬក៏សំណង់បយោគដែលខ្ញុំដកស្រង់បាទចេញពីកសែត CNN និងកសែត BBC អញ្ចឹងសូមអ្នកទាំងអស់គ្នាយើងបិទសៀវភៅដើម្បីកត់នៅពាក្យឬក៏សំណង់បយោគជាមួយខ្ញុំបាទក្នុង study ជាមួយគ្នាដូចតទៅអូខេឥឡូវយើងចាប់ផ្ដើមសិក្សាទាំងអស់គ្នាតែម្ដង clear ឬក៏សំណងប្រយោគទី1គេដាក់ថា push throw បាទ oust យើងអានថា oust somebody out of over បណ្ដេញនរណាម្នាក់ចេញពីដំណែងឬក៏អំណាចណាបាទយើងប្រើគេយកថា push ឬក៏ throw ឬក៏ពី oust អូខេប៉ុន្តែបូកជាមួយនឹង somebody out of power មានថាបណ្ដេញពីថាបណ្ដេញហ្នឹងគឺពាក្យ pushឬក៏ពាក្យ throw ឬក៏ពាក្យ out អូខេបាទចាញ់ពីតំណែងគឺពាក្យថា out of the power អូខេបាទអូខេឥឡូវយើងមកមើលឧទាហរណ៍ She was ousted out of power as a director with little mistakes នាងត្រូវបានគេបណ្ដេញចេញពីតំណែងជានាយកអូខេជានាយកដោយកំហុសបន្តិចបន្តួចប្រែតែអញ្ចឹងណាបាទបើសិនបើយើងចង់និយាយថាបណ្ដេញអ្នកណាម្នាក់ចេញពីតំណែងយើងនិយាយឃ្លាខាងលើនេះ push បាទឬក៏ throw ឬក៏ out somebody out of power បាទអូខេកត់ទុកហើយអូខេមួយទៀត remove បាទ remove ឬក៏ replace somebody from power remove ឬក៏ replace somebody from power យើងប្រែថាដកអ្នកណាម្នាក់ចេញពីអំណាចដកអ្នកណាម្នាក់ចេញពីអំណាចឥឡូវមើលឧទាហរណ៍ why do you want to remove him from power ហើយអ្វីក៏អ្នកចង់គេដកគាត់ចេញពីតំណែងឬក៏អំណាចយើងនិយាយប្រែថាតំណែងគេតំណែងក៏បានអំណាចក៏បានដែរ remove ឬក៏ replace somebody from power គេចំណាំណាបាទអូខេមួយទៀត issue a summon ប្រែថាចេញដីកាកោះហៅអានេះពាក្យតទៅពីតុលាការបាទឡើយសំផោថា the court issue a summon to the court តុលាការបានកោះហៅឬក៏ចេញដីកាកោះហៅបាទទៅតុលាការ to the court អូខេមួយទៀត do something openly ឬក៏ overtly គេ do something openly ឬក៏ overtlyធ្វើអ្វីមួយដោយបើកចំហណាបាទធ្វើអ្វីមួយដោយបើកចំហយើងប្រើពាក្យអូខេ adverb openly ក៏បាន overtly បានដែរក្នុងចំណោមពីរពាក្យហ្នឹងយើងប្រើអាមួយណាក៏បានដែរណា do something openly ឬក៏ overtly like example ថា they do it openly for the public ពួកគេធ្វើវាដោយបើកចំហជាសាធារណៈបាទឬក៏យើងប្រើពាក្យ overtly ក៏បានដែរជំនួសឲ្យនឹងពាក្យថា openly នេះតោះណាគេទៅមកទៀតអត់មានអីបាទណាគាត់គាត់ទុកទៅទៅចាំបាទ come out a chance ឬក៏ពាក្យ for យើងប្រើពាក្យ a chance ក៏បានពាក្យ for ក៏បានដែរយើងប្រើថាចេញមកប្រឆាំងចេញមកប្រឆាំងណាបាទ come out a chance ឬក៏ for ចេញមកប្រឆាំង Cambodian people have come out a chance Thai force encroachment into Cambodia territory ប្រជាជនកម្ពុជានឹងចេញមកប្រឆាំងបាទការទន្ទ្រានដោយកងកម្លាំងបាទទាហានថៃចូលមកទឹកដីកម្ពុជាអូខេបាទយើងប្រែតែអញ្ចឹងណា have come out a chance ចេញមកប្រឆាំងគេតាល់ហើយណាយើងឬក៏យើងប្រើមិនចង់ប្រើពាក្យ agent យើងប្រើពាក្យ for ក៏បានដែរ Cambodian people have come out for Thai force encroachment into Cambodia territory អីគេពាក្យថា encroachment គឺការទន្ទ្រាន territory គឺទឹកដីគាត់ទៀតas somebody that close okay មិនមែន that close យើងនិយាយយ៉ាងត្មងទេខ្ញុំគាត់ឲ្យចូលបង្ហាញថា as somebody ប្រើ that ហើយ close គឺ subject បង្វើអា close ហ្នឹងហើយគេអាសាប់ហ្នឹងគឺ present subjunctive យល់ពាក្យយល់ present subjunctive ហ្នឹងឥឡូវមើលសុំនរណាម្នាក់ធ្វើអ្វីមួយ okay យើងប្រែទៅអញ្ចឹងឥឡូវមើលឧទាហរណ៍ they ask me thathe be dismissed យើងប្រែថាពួកគេសូមឲ្យខ្ញុំដកគាត់ចេញពីតំណែងហើយលក្ខណៈថាបង្គាប់បញ្ជាស្នើបង្គាប់បញ្ជាហ្នឹងហើយកែថា present subjunctive ហើយ subjunctive ណាហើយគេប្រើពាក្យ be គឺ present
Chúng ta thấy phụ kế sau một nhóm đọc quá trình phía đồng này. They asked me that he be. This means mình mấy cái say khó nè. He be á. Và ấy cái phở kia sắp present subjunctive. Mới được issue an instruction for somebody to do something. Trên sẽ đây nè nóm ở đây nàm nè vừa vậy mùi. Cô tôi là the government issue an instruction for people to take care for their health. Và thay bán trên sẽ đây nè nóm mùi. Ao bị chia vào loạt nắng thay là xa sau cặp biệt là bà phú kể ok bà nếu cái chia xâm năng bà vô được gặp biệt cả sát đại trong độ strong chân bị cả sát mùi chùm luôn bà tiền cả sát nó rất năng cả sát đang sâu chùm một chơi em đợi ơi đọc nhạc hay lấy ca sâu xa xâm năng bà vô bà chào bà phát xâm bà miền chùm ngó được có mình vô toàn cái này nào mới ách cầm mình xua được hàng cao bị ôn bà ok chùm đẹp liệu ok bye bye.